ប្រទេសអណ្ឌាឥណ្ឌាមានអ្នកឆ្លងជំងឺកូវីដ-19 សរុបចំនួន 15,6,397នាក់ស្លាប់ចំនួន 34,697នាក់និងជាសះស្បើយឡើងវិញចំនួន 106,8,897នាក់ដោយឡែកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី 2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺកូវីដ-19 គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងកូវីដ-19 សរុបចំនួន 30,2,8,387នាក់និងជាសះស្បើយឡើងវិញចំនួន 23,6,3,3នាក់ស្លាប់ចំនួន